មើលក៏ៀបទាំងនោះដែរគាត់ឆ្វេងជើងក្រោមបាទគាត់កាប់ត្រឡាចជើងក្រោមជើងបន្តជាពីធំជើងបាទញាក់គាត់ស្ដោពីខាងណូបាទបាទជួយរកសាយថ្មីលើបានពោះសឹងដល់មេដំបូលគាត់ចប់ទឹកទី1បាទត្រង់នេះលើកជើងពុះពីកីឡាករថៃហើយក៏បាទមកចូលបាត់ព្រះតូចជតូរីមានហ៊ុនស៊ីហុងបាត់តាំងស្ដាប់លុកស្ដាប់មួយទៀតចាំដាក់ដៃស្ទឹងសងមកវិញបាទតាន់ឆ្វេងខាងលើរបស់ស៊ីហុងបាត់កលែងបាត់កវីក៏បាត់អត់បញ្ហាត្រង់នេះម៉ាក់ដៃស្ដាប់សងទៅវិញបាទពីកីឡាករថៃគឺបាត់ផេតសានីនគេដេតកៅកៅបាទដើរចូលទៅបាត់ចតូត្រង់នេះអូយបាទជួយចិត្តមែនតែនការប្រកួតនៅលើចង្វៀនក្រុមជនខ្មែរបងប្អូនជាមកសូមសំលេងលើកទឹកចិត្តឲ្យបានឡើងទៅគ្នាជាចូលមកដល់ទឹកទី2ជាបន្តទៀតអរគុណទៅដល់បងដឹកមេហៀងបាទឧបត្ថម្ភទៅដល់កីឡាករខុនស៊ីហុងទឹកប្រាក់ចំនួន 50,000 រៀលបាទយើងទស្សនាការប្រកួតបាក់កាន់តែជួចិត្តកាន់តែរំភើបកាន់តែយកមកគាត់សកម្មរបស់ស៊ីហុងបាទចន្ទរីមានចាក់ជើងបើកកាប់គោរំលំដើមពីផេនសេនីនទីដេតកៅកៅបាទចាក់ជើងក្រោមរបស់ស៊ីហុងតាមទៅវិញអូហូយបាទពិតជាជួចិត្តការប្រកួតនៅលើសង្វៀនក្រុមជនខ្មែរជាសង្វៀនដ៏ល្អដ៏មានប្រជាប្រិយភាពបាទគាត់សកម្មបាក់ចាក់ជើងក្រោមម៉ាត់ស្ដាំសងស្ដាំទៀតបន្តបាត់តលគាត់ជើងក្រោមរបស់ស៊ីហុងបើចន្ទោត្រង់នេះបាក់ចាក់ជើងក្រោមបាក់កែងស្ដំអូយបាក់ដើរចូលទៅត្រិចតែម៉ាត់តែកែងស្ដាំមួយទៀតរបស់ស៊ីហុងបាក់សងទៅវិញទីកន្លែងក៏ថៃប្រេសិដិនចាប់បានបាក់ហើយគ្នាជួបទីមួយប្រដាប់ទឹកទី2អូយបាក់បាត់ជាជួចចិត្តបាក់ការប្រកួតគឺ5ទឹកបាទចាំមើលថាខុនស៊ីហុងធ្វើបានល្អឬក៏ណាជើងឆ្វេងត្រង់នេះប៉ះចំប្រដាប់ការពៀនតិចបាទផ្អើលគេថាគាត់កាត់ត្រឡាចប៉ុន្តែគាត់អត់ត្រូវត្រឡាចត្រូវតងត្រឡាចបាទនេះបាទកាត់ត្រឡាចនេះបានលឺតិចប៉ះតងបន្តការប្រកួតបាទបន្តការប្រកួតបាទនៅត្រឹមរៀងខ្លួនកំពុងតែសម្លឹងមើលគូនេះអត់ថយហើយក៏អត់ចូលនេះបាទតាំងឃុំល្អដូចគ្នាតែស្ដាប់ម៉ាក់តាមចាក់ជើងក្រោមរបស់ស៊ីហុងតទៅវិញអូយបារាំងដូចគ្នាបាទក្លាក៏ថៃក្តារភៀសត្រាប់ថយទៅថៃនេះដើរចូលដើរចូលចឹងបងប្អូនយើងចូលចិត្តមើលបាទអត់ថយទេបាទម៉ាក់ដៃឆ្វេងចាក់ជើងក្រោមម៉ាក់ដៃស្ដាំសងទៅវិញត្រឹមឆ្វេងចូលប្លោះគ្រប់ម៉ាក់ដៃស្ដាំសងស្ដាំក្លាក៏ថៃកំពុងតែជាយឹកចូលតស្ដាំផេតសេនីនបាទកណ្ដោតពុកច្រាំង
ងវាយគេថាបាក់ដៃអេស៊ីហុងចូលកន្លែងនេះហោះមួយចុងគង់ហោះកន្លែងនេះល្អមែនទែនបាទពីណូជិរៃពពកដណ្ដៅចុងបាត់កែងខ្លីពីលើទៀតពីណូបាពូសេឡាបាតំណឹងល្អសម្រាប់ធុនស៊ីហុងមុននេះគឺថាទទួលបានប្រាក់ឧបត្ថម300ដុល្លារឃើញថាស៊ីហុងប្រើចិត្តនឹងមហិច្ឆតាចង់ឈ្នះខ្លាំងពេកគណៈអធិបតីឧបត្ថម្ភថៃពីលើ300ដុល្លារបន្ថែមទៀតប៉ុន្តែបាទថាវាយកីឡាករថៃឲ្យស្លាប់អាចមានថែមជាងនឹងទៀតបាទអ្នកដឹកចេញក្រៅប្រដាល់គុនខ្មែរគុំមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី3បាទមកទស្សនាការប្រកួតក្នុងទឹកទី3នៃការប្រកួតរបស់ធុនស៊ីហុងនិងកីឡាករផេស៊ីនិនធាក់មួយឲ្យចន្ទុលរាមាធាក់មួយទៀតចន្ទុលរាមាពីធុនស៊ីហុងលើកជើងតិចឲ្យជាយឹមរាមាចេញប៉ុន្តែមិនអីទេដើរចូលជាបន្តពីផេស៊ីនិនសេផេស៊ីនិននៅបន្តការសន្យារបស់ខ្លួនឯងថាគេនឹងដើរចូលចូលមែនបាទចូលតាមការសន្យាបាត់កែងខ្លីមួយពីធុនស៊ីហុងធាក់ចេញពីធុនស៊ីហុងធុនស៊ីហុងគាត់កាត់ជើងក្រោយពីផេស៊ីនិនគាត់មួយទៀតពីផេស៊ីនិនស៊ីហុងដើរចូលគុំកែងមួយកែងពីរកែងរបស់ផេស៊ីនិនអាយ៉ាកាន់តែក្តៅហើយគុំកែងសងទៅវិញពីធុនស៊ីហុងជួបគូហោះមួយទៀតពីធុនស៊ីហុងស្របទៅតាមអ្វីដែលគណៈអធិបតីឧបត្ថម្ភពិតមែន600ដុល្លារកំពុងតែរងចាំធុនស៊ីហុងហើយសំឡេងអ្នកគ្រប់គ្រងសុំតិចទៀតបាទបាទធុនស៊ីហុងដើរចូលគាត់កាត់ជើងក្រោយផេស៊ីនិនពីរឈុំមួយឈុំខាងលើមួយរបស់ធុនស៊ីហុងដើរចូលគាត់កាត់ជើងក្រោយពីផេស៊ីនិនធុនស៊ីហុងដកថយមិនតែម្ដងមិនតែម្ដងដើម្បីរងកន្លែងណាសុខសប្បាយតែតែគាត់កាត់ជើងក្រោយមួយបោះជង្គង់ហើយបាត់កែងទៅលើកែងជាក់គ្រាមរបស់ធុនស៊ីហុងហើយផេស៊ីនិនផេស៊ីនិនឆាកឲ្យឆាកដេញតាមគៀងធុនស៊ីហុងឲ្យចូលខាវស្ដាំម្ដាយនេះហើយសងមាត់ម្ដាយឆ្វេងត្រឡប់ទៅវិញពីដៃគួនពីធុនស៊ីហុងបៃដៃរបស់ធុនស៊ីហុងបៃទឹកឆាយតែឆ្វេងឆ្វេងពីធុនស៊ីហុងកែងស្ដាំពីធុនស៊ីហុងតែឆ្វេងគាត់កាត់ជើងក្រោយមួយផេស៊ីនិនគាត់សងមកវិញផេស៊ីនិនបន្តការដើរចូលបន្តការដើរចូលពីផេស៊ីនិនលើកជើងរាប់បានតែសិនបោះជង្គង់វិញមាត់ម្ដាយខាងលើពីផេស៊ីនិនកែងរបស់ធុនស៊ីហុងកែងធុនស៊ីហុងមាត់ម្ដាយស្ដាំរបស់ធុនស៊ីហុងធុនស៊ីហុងឆាកមកស្ដាំមាត់ម្ដាយឆ្វេងរបស់ធុនស៊ីហុងធុនស៊ីហុងបោះជង្គង់ស្ដាំកាត់មួយពីធុនស៊ីហុងកែងរុះរបស់ធុនស៊ីហុងចាប់អោបជង្គង់របស់ផេស៊ីនិនជង្គង់ផេស៊ីនិនបាទមានការញាក់ចៅដាក់គ្រៀបព្រឹតព្រឹតតែមិនមែនថាញាក់ចៅទៀងស្នែទេគឺថាញាក់ចៅដល់វាយអស់ផលិតភាពជំនាញបន្តទៀតបាទបងប្អូនសូមហូរតាមច្បាប់ក្បាច់របស់កីឡាករផងតែចាំបាត់កាយស្ដាប់មួយបោះជង្គង់កាត់មួយពីផេស៊ីនិនផេស៊ីនិនដើរចូលជាបន្តទៀតមាត់ចូលឆ្លងឆ្លើយគ្នាបានល្អមែនទែនបាទថយមកបន្តិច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 កវលបានមកជុំខ្លះគាត់កាត់ជើងក្រោយផេស៊ីនិនគាត់សងមកវិញពីធុនស៊ីហុងអាមេកឡៃនេះមកដៃស្ដាំរបស់ផេស៊ីនិនផេស៊ីនិនគួនដៃថាដើរចូលធុនស៊ីហុងអាកុំតាន់អាផយដើរចូលមកបាទដើរចូលមកធុនស៊ីហុងមកចូលស្ដាំមកចូលស្ដាំផេស៊ីនិនដើរតាមផេស៊ីនិនដើរតាមគៀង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 ដល់បង្គោលសហើយអត់ឲ្យចេញតាទេចាប់ក្រុងអត់អត់គ្រុងទេគាត់កាត់ជើងក្រោយមួយហើយឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំពីធុនស៊ីហុងធុនស៊ីហុងឆ្វេងស្ដាំគុំកែងស្ដាំមួយអត់ត្រូវគុំកែងស្ដាំមួយកែងត្រូវព្រះកន្លែងនេះបាទជង្គង់អស់ពីធុនស៊ីហុងអត់តាន់ចេញរ៉ាក់ខាមួយបាទជើងរះពីធុនស៊ីហុងមាត់ម្ដាយស្ដាំអត់ត្រូវទេឆ្វេងហើយក៏ថែមស្ដាំមួយទៀតពីផេស៊ីនិនបាទ20វិនាទីចុងក្រោយសម្រាប់ការប្រកួតនៅក្នុងទឹកទី3ដើរតាមពីផេស៊ីនិនធុនស៊ីហុងតែឆ្វេងមួយគាត់កាត់ជើងក្រោយរៀបងាតែតែអត់អីជាបញ្ហាតែចូលពោះទឹកមួយបាទហើយផេស៊ីនិនបើដៃថាអត់អីទេគាត់ប្រុសដើមទ្រូង5ហាប់ប៉ុណ្ណឹងមិនអីជាបញ្ហាគាត់កាត់ជើងក្រោយមួយបាទការវាយមិនឈឺទេឈឺឈឺនឹងស្នែបោកនេះឯងបាទដើរជាបន្តទៀតមាត់ឆ្វេងដាក់ចាប់ទឹកទី3Next team.
ុំណាเพซินินตัวตามเพซิน
ីហុងរាក់ឆ្វេងឈុនស៊ីហុងមួយឯតាភេតស៊ីលីនបាទមួយឯតារបស់ភេតស៊ីលីនចាប់ទឹកទី4បាទចាប់ទឹកទី4ដៃនឹងនិយាយបើអាយនោះពូនថៃពូនតានេះទៅថៃអត់ទៅមកដៃទីចង់មើលមកដៃណោះមកដៃនិយាយថាមួយទៅថាកូនអត់បានមួយដៃដៃអត់ឯងទេ